ដែលចម្រៀងរតនពិសិដ្ឋបានត្រឹមតែផ្សងជួបបងស្រីគ្រប់ជាតិគណៈមិនអាចចូលដំណើរជាលើកចុងក្រោយបានតារាចម្រៀងរតនពិសិដ្ឋបានត្រឹមតែបង្ហាញភាពសោកសៅជាខ្លាំងក្រោយបានដឹងថាបងស្រីច្បងរបស់លោកបានលាចាកលោកកាលពីថ្ងៃទី6អ្វីដែលគួរឲ្យរំជួលចិត្តនោះលោកមិនបានចូលរួមបុណ្យសពនិងជួបដំណើរបងស្រីជាលើកចុងក្រោយដោយសារលោកកំពុងមានវត្តមាននៅទឹកដីសហរដ្ឋអាមេរិកលោករតនពិសិដ្ឋបានត្រឹមតែបង្ហោះរូបភាពបងស្រីដែលបានចាកចេញដោយមិនមានថ្ងៃជួបនឹងបានឧទ្ទិសឲ្យវិញ្ញាណក្ខន្ធបងស្រីបានទៅកាន់សុគតិភពអ្វីជាការកត់សម្គាល់ដោយសារមិនអាចចូលរួមពិធីបុណ្យសពរបស់បងស្រីជាលើកចុងក្រោយបានតារាចម្រៀងរូបនេះបានត្រឹមតែបង្ហោះសាររៀបរាប់និងបានផ្សងឲ្យខ្លាចជាបងប្អូននឹងគ្នានៅជិតក្រោយជាមួយបងស្រីទៀតលោកបានរៀបរាប់ថាម៉ាក់ហើយនឹងបងប្អូនយើងបានត្រៀមចិត្តហើយថានឹងមានថ្ងៃនេះថ្ងៃដែលបងស្រីដល់កំសត់របស់ប្អូនលាចាកគ្មានថ្ងៃត្រឡប់ពេលដែលបងហត់បងពិបាកដកដង្ហើមបងឈឺប្អូនពិតជាឈឺដូចគ្នាតែថ្ងៃដែលបងស្រីលាប្អូនរឹតតែឈឺខ្លាំងនិងសោកស្ដាយដែលប្អូនមិនអាចជូនដំណើរបងស្រីជាលើកចុងក្រោយចុងក្រោយសូមបងស្រីដល់កំសត់របស់ប្អូនជួបតែសេចក្តីសុខនៅភពខាងមុខនិងមានជីវិតដ៏ល្អហើយមានអាយុវែងជាងជាតិនេះនឹងក្លាយជាបងប្អូនគ្នាគ្រប់គ្រប់ជាតិជំនាញសាស្ត្រតកំសត់រួមនឹងការបាត់បង់មនុស្សជាទីស្រឡាញ់របស់លោករតនពិសិដ្ឋបានធ្វើឲ្យមិត្តភ័ក្តិនៅក្នុងនិងក្រៅសិល្បៈបានចូលរួមរំលែកទុក្ខនិងសោកស្ដាយគ្រប់គ្នាក្នុងនោះដែរលោករតនពិសិដ្ឋកំពុងមានវត្តមានក្នុងប្រទេសសហរដ្ឋអាមេរិកតែយ៉ាងណាមិនទាន់ទម្លាយថាលោកនឹងនៅទីនោះរយៈពេលប្រមាណខែនោះឡើយ។